ជី តែទៀតផងសូមការព្រះអង្គគ្រូអនុការសូមសូមការការការសាចឹងថ្ងៃនេះខ្ញុំកញ្ញាបាននាំយកនៅបន្លែប្លុកហើយនឹងទឹកសុទ្ធមកចូលរួមមួយព្រះអង្គគ្រូការអធិការវត្តអូប្រាសាទដែលបានបន្លែប្លុកពីញាតិញោមក្នុងចំណុចជើងវត្តទាំងអស់ឥឡូវនេះគឺបានដឹកដល់ទីកន្លែងហើយយើងខ្ញុំសូមអនុមោទនាជ្រះថ្លាក្នុងការជួយជ្រោមជ្រែងដល់ជនភៀសសឹកក៏គ្រប់ទីកន្លែងក៏ដែលថានៅក្នុងស្រុកយើងនេះមានច្រើនឥឡូវថ្ងៃនេះគឺបានមកដល់វត្តអូប្រាសាទថ្ងៃមុនយើងវត្តចាញនិងការបដោឥឡូវមកដល់វត្តអូប្រាសាទហើយនៅសល់មួយវត្តទៀតគឺវត្តអឺអូនដងណាអូនដងអញ្ចឹងគឺនេះមកដល់អូប្រាសាទហើយក៏សូមដល់ពេលដល់ សតលែបាទមកគឺតែ សូមអនុមោទនាអស់គ្នាញោមក៏ខ្ញុំសូមខ្ញុំជឿជឿជឿ កូនចៅ អញ្ចឹងវិធីទាំងអស់នេះបានពីអឺញោមប្រុសមេត្តាជាមួយភរិយានិងមិត្តភក្តិបងប្អូនបានទៅចូលរួមអធិការមួយក្នុងកាលណាហ្នឹង300ដុល្លារគឺ បាទខាងធ្វើប្រប្រាស់ទេណាបាទការចាយប្រប្រាស់ជួយជួយឡើងដោយតាបាទជួយតាទីនេះក៏គាត់ហើយហើយគាត់វាថានៅក្នុងផ្លូវនេះទេណាបាទនៅកន្លែងបាទកំណត់ទឹកបាទ គុណចំពោះ បាទ ញោម អរគុណច្រើនណាបាទបងប្អូនយើងជួយប្រកាសប្រកាសទេណាបាទហើយក៏យើងលើកទឹកតាមហើយយើងចាប់ប្រកប ត្រឹម បាទ កង ជួយ ចំ ខ្លួន ទេឥឡូវអ្វី បាទ ដែលយើងសំខាន់ មិនមិនអាចអង្គទេទេណាបាទហើយតែយើងបាទប្រគាត់ប្រគាត់ថារបស់នេះគ្រប់ចំណុចណាតែណាគាត់ជួយបាទសូមអរគុណបាទតែចៃប្រប្រាស់បាទមួយមួយប្រប្រាស់ទេណាបាទបាទការកម្មវិធីគ្នាគឺគឺការល្អប្រសើរបាទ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 ប្រប្រាស់បាទបានបានទឹកទឹកនៅកន្លែងនេះក៏បាទបានវេលាបាទទេណាបាទ ចឹងនៅក្នុងវត្តអូវសានេះក៏ព្រះអង្គគ្រូទទួលនៅបាយទឹកមួយថ្ងៃ3ពេលដូចគ្នាដែរញោមអញ្ចឹងដោយសារតែរបស់យើងតិចអញ្ចឹងមានតែយើងដាក់រួមគ្នាចេះទៅដើម្បីឲ្យព្រះអង្គគ្រូលោកចាត់ចែងដាំបាយនឹងហើយធ្វើមហូបចែកជូនដល់ពួកគាត់ដោយសារតែយើងចែកតាមរៀងខ្លួនក៏មិនអាចគ្រប់គ្រាន់ទេ នៅរបស់យើងត្រឹមតែមួយឡានអញ្ចឹងមានតែការដាក់រួមទេពអញ្ចឹងទៅគឺព្រះអង្គគ្រូបានចាត់ចែងដាំបាយណាជូនពួកគាត់មួយថ្ងៃ3ពេលក៏នឹងញោម